ីកញ្ញាទៅណាមកអញ្ជើញរំលេងគេរំទាំងចាស់ទាំងក្មេងរំលេងរំលេងសារវ័នបើសិនអូនចង់រំញាក់ចាំមកផ្លែតឲ្យភ្លេងតាក់បន្តិចសិនបងនឹងកំដរប្រលឹងថ្ងៃនឹងថាមកយកតល់ភ្លឺឱកាសសង្ក្រាន្តឆ្នាំថ្មីបងប្អូនខ្មែរទាំងប្រុសទាំងស្រីយើងជួបជុំគ្នាមិនថានៅទីនេះឬមួយក៏នៅទីណាក្ដីពួកយើងជុំគ្នាពេញស្នាមញញឹមយើងរាំសប្បាយសង្ឃឹមឈរនៅថ្មងរាំវងរាំបាច់បានភាសាពើមិនដឹងសារវ័នឡាំថរកើបាសយប់នឹងបើមិនជឿសាក់សិនក៏បានបើមិនជឿអូនលោះសិនក៏បានថាប្រងកល្យាននិយាយលេងឬមែនប្រយ័ត្នតែអូនសាក់ចូលតែថាជាប់មែនតែនសាក់ចូលតែថាជាប់មែនតែនជាអូនលោះសិនក៏បានថាប្រងកល្យាននិយាយលេងឬមែនប្រយ័ត្នតែអូនសាក់ចូលតែថាជាប់មែនតែនសាក់ចូលតែថាជាប់មែនតែនសាក់ចូលតែថាជាប់មែនតែនបងមិននិយាយលេងតែថាជាប់មែនតែនថាបងមិននិយាយលេងតែថាជាប់